ជំរាបសួរបងប្អូនប្រិយមិត្តដែលកំពុងទស្សនាថ្ងៃនេះក្រុមការងារយើងខ្ញុំសូមនាំយកនៅវីដេអូស្ដីអំពីការដំឡើងឡជីវឧស្ម័នមកបង្ហាញជូនបងប្អូនទស្សនាក្រែងបងប្អូនចង់សាកល្បងធ្វើឬក៏ដំឡើងយើងសូមបង្ហាញដើម្បីជាគំនិតនៅក្នុងការរៀបចំដំឡើងឡជីវឧស្ម័នបាទហើយសូមជួយ like និង subscribe channel របស់យើងខ្ញុំផងក៏ដូចជាជួយ share វីដេអូដើម្បីឲ្យបងប្អូនដែលគាត់មានចំណាប់អារម្មណ៍ក្នុងការសាកល្បងធ្វើឡជីវឧស្ម័នគាត់អាចបានឃើញនិងអនុវត្តបាទសូមរីករាយទស្សនាដូចតទៅអរគុណ